ប្រាសាទបន្ទាយទ័ពស្ថិតនៅភូមិថ្នល់ដាច់ឃុំថ្មពួកស្រុកថ្មពួកខេត្តបន្ទាយមានជ័យនៅខាងត្បូងប្រាសាទបន្ទាយឆ្មារចម្ងាយប្រមាណ7គីឡូម៉ែត្រប្រាសាទនេះកសាងឡើងក្នុងរាជ្យព្រះបាទជ័យវរ្ម័នទី7នៅកន្លងដើមសតវត្សទី13ដើម្បីឧទ្ទិសចំពោះព្រះពុទ្ធសាសនាមហាយានប្រាសាទបន្ទាយទ័ពក៏ជាទីកន្លែងស្នាក់នៅវឹកហាត់ក្បាច់ចម្បាប់យុទ្ធចម្បាំងដល់ពលសេនាឬកងទ័ពប្រាសាទនេះជាបន្ទាយកងទ័ពនារជ្ជកាលនោះទើបជាប់ឈ្មោះថាប្រាសាទបន្ទាយទ័ពរហូតមកដល់សព្វថ្ងៃប្រាសាទបន្ទាយទ័ពជាប្រាសាទបុរាណខ្មែរដ៏ចំណាស់មួយនិងបានក្លាយជាទីសក្ការៈបូជារបស់ប្រជាពលរដ្ឋជិតឆ្ងាយដែលធ្វើដំណើរទៅដល់ទីនោះផងដែរ